รารียงเตรียมพระจันทร์ไหลบัดตายรูปสเสรยอ้อยบองคมปรีไอกาสีมโซสโลคลอยลมลมหายเนื่อยหนึ่งตึงเนตราเวทนียุ่งเย็ดโปรดปรังใบกรูซากายมีหรือชาหมอกดอนที่ชีวิตนุบหอยมันเด็กแปรโปรดหรือเวรกรรมกมนัดดังตนกรรมรู้คุณยงเลียดเนี่ยเมียนคนปีโตชแต่งมันดังคลวนชื่อชับตูนตูนสนายหาก็เกบอมใบออกกายวอมตานวนละองเตลิกหนึ่งปีนาคล้อยทงโงตัวยุงสู่โรคมะจังสนายหาบัดกายคือนาต้องขาบอมสเกิลกใสโอ้โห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 ช่วยช่วยดองตามแกด้วยโอเคชุบสั้นนี่บ่มื้อหาขย่อมแม่แม่ได้ให้บ่มื้อมาหาพวกขย่อมเถอะไอ้พวกขย่อมประหยับตะดองตึกนี่นี่แกตะดองตึกแกจ้านี่บ่มื้อมันกาไอ้แม่นี่อ๋อมีกาไอ้เด้คือบ่องคิดถึงจ้ะนะกางี้ดองตึกนี่ตกเอาบ่องจิเนี่ยធ្វើទៅចោះអូនកែវអាចទៅធ្វើការងារអីផ្សេងនៅផ្ទះបាយទៅបងកែវអញ្ចឹងការងារនេះទុកឲ្យបងមឿនតែអ្នកធ្វើទៅចោះបើគាត់មានចិត្តចង់ជួយទៅហើយឲ្យគាត់ធ្វើទៅហើយយើងតែពីរអ្នកនេះទៅធ្វើការងារផ្សេងទៅមិនល្អអរគុណហើយណាតើបងណែตายถักน้องตึกมาหาจึงมึงอ่ะจับตัวมาอะไอ้นี่นึกตอน
មិនដូចខ្លួនខ្លួនក៏មិនស្មានដែររស់នៅលក្ខណៈបែបនេះខ្ញុំទៅជាឃើញតដល់ហើយបងបងក៏ឃើញតក្នុងការរស់នៅឆាប់ពលិតបែបនេះដែរមកតែវាជារឿងដែលយើងទៅតែរស់នៅបន្តបែបនេះបងរងចាំឱកាសល្អបែបនេះម្ដងបងពិតជាអន្តរសាខ្ញុំខ្ញុំកាន់តែវេទនាទៀតសូត្រងទម្រងអត់ទឹកពីមួយថ្ងៃទៅមួយថ្ងៃមួយរយៈនេះគេកាន់តែមិនរវល់ខ្ញុំសោះល្អតែមើលតែមិនល្អបងបុនតើបងយល់ថាអ្នកនាងកូនខប្តីមិញមិញនេះជាមនុស្សបែបណាដែរបងនាងគឺជាមនុស្សសុភាពរស់រាយរាក់ទាក់មិនឆ្មើងឆ្មៃជុំមិនក៏ឯងមកសួរបងពីនាងទៅវិញមកពីខ្ញុំឃើញអ្នកនាងម្នាក់នោះដូចជាមានចិត្តលើបងណាស់បងថ្ងៃមុនឃើញអ្នកនាងឲ្យខ្លាយឈើបងហើយថ្ងៃនេះគាត់ដើរលេងជាមួយបងនិយាយលេងជាមួយបងដូចជាមានភាពសុខស្ងាត់ណាបងណែលន់លលន់កុំទៅគិតអញ្ចឹងអីអ្នកនាងមីលាគ្រាន់តែមកជជែកលេងជាមួយនឹងបងរងចាំឯងមកទទួលបងតាអាយ៉ាពួកគុំស្គាល់ឈ្មោះគេទៀតណែកុំទៅគិតអញ្ចឹងអីលន់អ្នកនាងមីលាគឺជាកូនស្រីតែម្នាក់គត់របស់លោកកហបតីហើយបងប្រុសរបស់នាងនេះគឺជាច្បាយស្រុកគេមិនអាចមកមើលឃើញបងជាមនុស្សក្រីក្រអញ្ចឹងទៅកើតទេពួកគុំតាមខ្ញុំមើលទៅទោះជាខ្ញុំទៅបានជួបអ្នកនាងវិលាពិតមែនតែខ្ញុំមើលទៅអ្នកទាំងពីរមិនមែនជាមនុស្សប្រកាន់វណ្ណៈអីទេថាមិនត្រូវបងភូមិអាចនឹងខ្លាចជាគុណប្រសាលោកខាប់ដីផងកថាបានខ្ញុំមិនសុំឲ្យច្រើនទេអាលុនខ្ញុំនេះសុំតែអ្នកមើលការខុសត្រូវក្នុងផ្ទះលោកខាប់ដីភូមិតែប៉ុណ្ណោះណាបងភូមិណែលុនគុំទៅគិតអីខ្ពស់ពេកបងមិនបានគិតធ្វើជាកហបដីដោយឯងនិយាយនោះទេតែបងកុំប្រកែកអីអ្នកលៀងវិលៀងរបស់បងនោះពិតជាស្រឡាញ់បងបងជឿលើខ្សែភ្នែកខ្ញុំចុះមិនខុសទេអើបានហើយបានហើយឈប់តែចែកជាមួយឯងច្រើនហើយណែបងរត់តែសេះឲ្យស្រួលមួយទៅចាំបងក្លំខ្លួនឲ្យឯងស្ដាប់ណាពេលនិយាយត្រូវធ្វើឯងឯណាបងវាយរឿងអញតាពួកយើងវិញដូចជាយកកម្មដាក់ខ្លួនណា
រឿងលបងមឿនយកចិត្តអូនកែវសោះណាមកប្រើពួកយើងឲ្យដងទឹកចឹងទៅវិញណាអញហួសចិត្តហ្មងណាមែនណាបែរណាអញមិនគួរណាមកធ្វើការជាមួយអាឯកនេះសោះណែអញថាលបងមឿនដូចជាធ្វើបាបពួកយើងហ្មងណាបាទនេះគាត់តែរឿងជួយលបងបបប៉ុណ្ណឹងល្អួយល្អួយអានេះវិញហើយក៏ហើយនឹងចង់ឃើញអូនកៅនឹងបានទៅលើដៃអាភូមិហ៎អញមានថាអីណាអាចារ្យណាអញគ្រាន់និយាយរឿងអាវ៉ែនវាល្អតានេះនេះអញថាយើងគួរដោះស្រាយរឿងឆ្អឹងទៅទឹងកោហើយដែរវើយហាអាយេតនងតាដោះស្រាយយ៉ាងល្អអាចារ្យណាអញនឹកឃើញវើយតន់អាភូមិវាទៅផ្លុំខ្លុយនៅផ្ទះកោបដីជូនជាសំដាប់ហ៎ចាំចាអកាលរយើងហ៎អាចឹងប្រយ័ត្នដងទឹកអីខាងទៅហ្មងអាបាទអាបុកមកឡើយរីត្រេងខ្ញុំមើលទៅអ្នកនាងកូនលោកកាប់ដីម្នាក់នោះដូចជាពេញចិត្តលើភូមិឯងជាកូនរបស់លោកម្ចាស់ដែរអញ្ចឹងមុននឹងធ្វើអីត្រូវចេះគិតមុខគិតក្រោយផងរីត្រេងសែនស្ងាត់ចូលបំផាត់អូនកំព្រួយបងមិនអើអូនខ្វះអ្វីនោះទេបងបំពេញឲ្យអូនតរតែគ្រប់ជឿបងចុះណាបងបនយើងប្រញាប់ត្រឡប់ទៅវិញទៅព្រោះថាយើងមកងាកយូរហើយណាទុកអាកាចាស់នោះវាចាំសិនទៅបងចង់ឲ្យអូនសប្បាយចិត្តព្រោះនៅជាមួយគេបងមើលទៅដូចជាតឹងគ្រុំណាខ្ញុំរស់នៅជាមួយគេ20ឆ្នាំមកនេះគឺរស់ដូចជាស្លាប់អញ្ចឹងតែខ្ញុំត្រូវតែទ្រាំគាត់តែដើម្បីកូនកូនរបស់យើងរឿងភារិតគេខ្លាចជាច្បាយសុខទៅហើយអូននៅចង់បានអ្វីទៀតទៅតែខ្ញុំមិនអោយអ្នកណាម្នាក់មកបែងចែកទ្រព្យសម្បត្តិរបស់លោកហៅប្តីជាមួយនឹងកូនភារិតនោះទេជាពិសេសគឺនាងមីលៀនតែម្ដងតែខ្លាចអីនាងមីលៀនព្រមតែក្មេងស្រីម្នាក់ហើយរាល់ថ្ងៃនាងក៏នៅតែខ្លាចអំណាចភារិតដែរតាតែខ្ញុំយល់ថានាងភីនោះជាអ្នកបម្រើម្នាក់នោះឆ្លាតណាស់បើយើងទុកវានៅជាមួយមីលីទៀតមិនយូរមិនឆាប់មីលីមកជិះបកមកខាងយើងវិញមិនខាងទេអូនគិតច្រើនរឿងដែលពិបាកជាងគេគឺនាងមិនខានខ្លួនទេតែពេលនេះទៅអាកញ្ចាស់នោះវាបានបំបោះបងចាស់ហើយតាគិតច្រើនធ្វើអីផានគិតព្រឺយើងនិយាយអញ្ចឹងចូលអូនក្រែងថាចង់ទៅប្រទេសឆាតទៅខ្លាសំពុតអើចាំមកជួយទៅ
ណែលុនណាមិនក៏ថ្ងៃនេះបំភូមបញ្ញាមកផ្ទះវិញម៉េះអឺខ្ញុំមិនដឹងដែរបងឯងតែខ្ញុំមានរឿងចង់ប្រាប់បងឯងដឹងហ៎អុយហើយមានរឿងអីគេឆាប់ប្រាប់បងចង់ដឹងហ្នឹងនេះអឺរឿងគឺវាអញ្ចែអឺអ្នកនាងកូនក្រាប់ប្តីម្នាក់នោះបងឯងប្រហែលជាស្គាល់ថ្ងៃដែលយើងទៅប្រគំតន្ត្រីជូនលោកក្រាប់ប្តីស្ដាប់ថ្ងៃដំបូងនោះអូយមិននឹកឃើញហីអឺអ្នកនាងម្នាក់ដែលមានរូបរាងស្អាតមានចរិតសុភាពរាបសារហ្នឹងមែនទេអេហើយវាកាថាអីឡុនតែខ្ញុំស្ដាយថ្ងៃនោះខ្ញុំចុកពោះអត់បានទៅតែក៏សំណាងរបស់ខ្ញុំដែរបានជូនបងភូមិទៅវិញទៅមករាល់ថ្ងៃហើយរឿងតែប៉ុណ្្នឹងទេអូយបងស្មាត់តែមានរឿងអីធំដុំនេះអញ្ចឹងបងគិតតែជួយការងារនៅក្នុងសិក្រានជាមួយនឹងមកកៅសិននេះណាចុះសិនហើយរឿងគឺវាមានបងអូយហើយបើមានរឿងមិនគេមិននិយាយមកនៅអូកូឡាដល់ណាទៀតលោកអីលោកអីបងឯងនេះបងខំអីក៏បងខំតិចខ្ញុំលែងនិយាយស្ដាប់ឡើយណាអូអើយបងលុនឆាប់និយាយមកណាខឹងបងចាំបងនេះពេលដួលបាយនោះគឺបងដាក់ម្ហូបឲ្យបងច្រើនច្រើនទីគេហ្មងណាឆាប់និយាយមករឿងគឺវាអញ្ចែខ្ញុំមើលទៅអ្នកនាងកូនលោកកាប់ដីអ្នកនោះដូចជាពេញចិត្តលើបងភូមិហើយបងភូមិដូចជាស្និទ្ធស្នាលជាមួយអ្នកនាងអ្នកនោះផងហើយថ្ងៃមុនខ្ញុំឃើញអ្នកនាងវិចប្រវិចផ្លែឈើឲ្យបងភូមិទៀតផងណាណែលោកណាក៏មានមាត់ចេះតែនិយាយបានណាបងឯងយើងរស់នៅជាមួយគ្នារាប់ខែហើយបងឯងដូចជាមិនដឹងថាខ្ញុំជាមនុស្សយ៉ាងម៉េចចឹងថ្ងៃមុនណាឯងបងឯងបានទទួលបងវិចផ្លែឈើពីបងភូមិនៅតើអីខ្ញុំមិនមែនចេះតែនិយាយទេណាអឺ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 លុនឯងចាំជួយសង្កេតមើលផងណាថាវាពិតឬក៏មិនពិតអឺតែបើសិនជាបងភូមិគាត់ទៅស្រឡាញ់គ្នាជាមួយនឹងអ្នកនាងម្នាក់នោះបងក៏ដូចជាត្រេកអរម្យ៉ាងដែរតើនេះអើយតែបងខ្លាចថាបងភូមិគាត់ខូចចិត្តទេដោយសារតែអ្នកនាងម្នាក់នោះគឺជាកូនកាប់ប្តីផងអឺតែខ្ញុំដូចជាចង់ឃើញបងភូមិត្រូវរើគ្នាជាមួយបងកៅច្រើនជាងបងឯងអើយចង់ត្រូវជាមួយអ្នកណាក៏ត្រូវទៅសំខាន់ឲ្យតែបងភូមិគាត់មានក្តីសុខមានសុភមង្គលអើយឥឡូវនេះបងសុំទៅជួយការងារបង្កើសិនហ្នឹងណាបាទផងអញ្ចឹងខ្ញុំយកសិតឲ្យស៊ីស្មៅណាឲ្យទៅស៊ីទៅបាទបូអូយចាប់ໃຫយណាបងភីអូយអាមួយនេះស្អាតដល់ហើយនេះយកទៀតណាអ្នកនាងមកលេងសួតបែបនេះມັນកាត់តរមើលលោកឪពុកក្រែងលោកឪពុករបស់ឯងត្រូវការស្ដាប់ភ្លេងស្ដាប់ខ្លួននោះអីចាអ្នកម៉ែគឺលោកឪពុកបានសម្រាប់លោកបាត់ហើយហើយចំណាយអ្នកផ្លងខ្លួនម្នាក់នោះវិញគេក៏ត្រឡប់ទៅវិញដែរបាទអញ្ចឹងល្អហើយឯងជាកូនអ្នកបំរើហើយអ្នកណាអ្នកណាក៏ដឹងដែរថាឯងជាកូនរបស់លោកម្ចាស់ដែរអញ្ចឹងមិននឹងធ្វើអីត្រូវចេះគិតមុខគិតក្រោយផងកុំឲ្យគេដៀលថាទាមិនឡើងត្រនំចាអ្នកម៉ែយើងទៅសិនហើយយើងមកពីឆ្ងាយផងលោកប៉ុនតោះទៅសរុបមើលបញ្ជីការចាយវិញនៅថ្ងៃនេះផងប
ុយឆ្ងល់ណាស់នេះបាញ់និយាយឲ្យស្រួលស្ដាប់ទៅវាមិនហ្នឹងនាងតូចមិនចាំបាច់ទៅស្ដាប់សម្ដីអ្នកម្ចាស់ស្រីទេបងភីធ្វើម៉េចខ្ញុំគ្រាន់ជាកូនអ្នកបម្រើម្នាក់នេះជាកូនបងធំធេងហើយណាដែលអ្នកម៉ាក៏ខំចាំខ្ញុំតាំងពីតូចរហូតដល់ធំបែបនេះថាភូមិលោតមិនរួចក្បាច់ទី1របស់លបងមឿនអាអាអាវាប្រកាសជាដេកនឹងកន្លែងស្អាតជាងខាងនេះសិស្សទាំងអស់គ្នាឈប់សិនបាទលោកថ្ងៃនេះគ្រូចង់ប្រាប់ថាថ្ងៃប្រកួតជាមិត្តភាពនៅសល់តែ5ថ្ងៃទៀតតែប៉ុណ្ណោះហើយថ្ងៃនេះគ្រូចង់ឲ្យមឿននឹងភូមិសាកថ្មីដៃគ្នាត្រៀមដើម្បីទុកក្នុងការប្រកួតណាហើយសិស្សដទៃទៀតអាចសម្រាប់បានព្រោះអីមឿននឹងភូមិត្រូវមកប្រកួតនៅទីនេះហើយអ្នកដទៃទៀតបើអ្នកណាមានធុរៈអីទៅធ្វើចុះក្នុងពេលដែលមឿននឹងភូមិកំពុងសាកថ្មីដៃគ្នាណាបាទលោកគ្រូសោះយើងជឿថាឯងអាចធ្វើបានកំភៃណាបងភូមិហាអញថាលបងមឿនប្រកាសជាស៊ីណាក្បាច់ទី2ម្កាលណាអញក៏គិតដូចឯងដែរអាចារ្យអើបើអញវិញអារឿងក្បាច់ទីប្រមាណណាអញមិនដឹងទេវ៉ៃអញដឹងត្រឹមតែលបងមឿនអញស៊ីភ័យចាញ់ឬឈ្នះកំទាន់អាលអួតចាំមើលជាក់ស្ដែងសិននៅតែអញថាអាភូមិវាទៅមិនរួចទេឯងអើយរីត្រីសែនស្ងាត់ស
លបំផាត់ខ្ញុំថាបងភូមិប្រកាសជីស៊ីដាច់មឿនហ្នឹងហើយបងរីត្រេងសែនស្ងាត់ចូលបំផាត់ឯងឥឡូវណាដែលប៉បានខំបាយជាងមុននេះវាចង់តែស្អាតណាកែគ្នាធ្វើនេះគឺដើម្បីបងភូមិបងកែបងលែតោះទៅមើលបងភូមិឲ្យរបស់មើលប្រគួតសាក់ស្វ័យដៃគ្នាអត់ទេបងមិនទៅទេព្រោះអីគឺការហាត់គុណរវាងប្រុសប្រុសហ្នឹងតែគ្នាគិតថាគួរតែមើលទៅពីព្រោះចង់ដឹងថាបងភូមិឲ្យនឹងរបស់មើលមួយណាខ្លាំងជាងមួយណាមែនហើយបងកែវចាំតើមើលនៅថ្ងៃប្រកួតក៏បានដែរណាឯកលះខ្ញុំថាមិនដូចគ្នាទេណាបងកែវគឺពេលដែលថ្ងៃប្រកួតមែនតែនគឺសាលាយើងត្រូវប្រកួតជាមួយនឹងសាលាគេផ្សេងទៀតតែថ្ងៃនេះគឺជាការប្រកួតសាកល្បងរវាងបងភូមិជាមួយនឹងល្បងមឿនណាយើងប្រគួតគ្នាមិនឲ្យមានអ្នកណាត្រូវលបោះទេណាអើឡើយត្រៀមណាអូយសុំសុំបាយមួយមើលនេះបងបង្កែបងលឿនបាយមកបង្កែបងលះមកលឿនខ្ញុំថាបងភូមិប្រកាសជីស៊ីដាច់មឿនហ្នឹងហើយថ្ងៃនេះយើងឃើញថាភូមិមានការរីកចម្រើនច្រើនឯមឿនក៏ល្អច្រើនដែរការប្រគួតលើកនេះគ្រូជឿជាក់លើឯងទាំងអស់គ្នាហើយណាគ្រូសង្ឃឹមលើឯងទាំងពីរនាក់នេះហើយណាបានលោកគ្រូអញ្ចឹងយើងទាំងអស់គ្នានាំគ្នាសម្រាកចុះបានលោកគ្រូអស់ចាមែនភូមិអ
មិនរលឹកនោះទេរាល់ពេលដែលលបងមករកខ្ញុំតតែខ្ញុំដាក់ថ្នាំបងអកស្រាឲ្យគាត់ស្វឹងទៅគាត់មកសម្ដានជាមួយខ្ញុំមិនដូចជានាងមន្តាទេគាត់ស្រឡាញ់យកចិត្តទុកដាក់មិនឲ្យខ្នះចិត្តខ្ញុំឈឺចិត្តណាស់លោកបងជួយខ្ញុំមកធ្វើយ៉ាងម៉េចឲ្យនាងមន្តាចាក់ចេញពីជីវិតរបស់ខ្ញុំខ្ញុំមិនអាចទ្រាំនៅរស់នៅក្នុងស្ថានភាពនេះបានទៀតទេបានបងនឹងជួយផានបងនឹងរកវិធីកម្ចាត់នាងចោលឲ្យទាល់តែបានតែពេលបងជួយទ្រាំទៀតហើយបងចង់ឃើញអូនលើឯកាបែបនេះបងពិតជាទ្រាំមិនបានទេលោកបងកុំធ្វើបែបនេះអីតើលោកបងឃើញខ្ញុំច្បាស់ជាស្លាប់ហើយតែបងអាចទ្រាំបានបងអាចទ្រាំមើលអូននៅឯកោបែបនេះបានទេទោះជាខ្លាចជាអ្វីក៏ខ្លាចទៅបងទៅតែយកអូនមកវិញទៅតើបានអូនឈប់គិតពីគេទៅណាមានតែបាត់ផ្លែធ្វើឲ្យខ្ញុំនេះបង្កាយបង្អែកមានអីខ្ញុំជួយទៀតទេណាអឺលុនជួយបែកតកួនជាមួយនឹងឯងទៅជួយធ្វើគ្នានឹងអាហារឲ្យណាតាន់នៅភ្លឺបាទបងជួយបងក្នុងចំណោមសិស្សទាំងអស់ហ่ะបងមកឃើញលុនឧស្សាហ៍មកជួយបងជាងគេឧស្សាហ៍ជាងគេឲ្យល្អជាងគេទៀតអរគុណឯបង្កែវបែបបានសរសើរខ្ញុំអូណែលុនណាក្រៃលុនឯងមានរឿងដែលតាក់ទងជាមួយមកភូមិចង់ប្រាប់ឲ្យបង្កែវគាត់បានដឹងហើយមិញក៏មិនឆាប់និយាយទៅមានតើបង្កែវបង្អែកហើយអ្នកទាំងពីរចង់ស្ដាប់អត់ហ្នឹងឬស្អីរបស់ឯងទៅបងចង់ស្ដាប់ទេអូមែនខ្ញុំភ្លេចថាបង្កែវមិនចង់ស្ដាប់ពីមកភូមិទេព្រោះបង្កែវមិនចូលចិត្តមកភូមិផងមិនអីទេបើមិនចង់ដឹងក៏មិនអីដែរព្រោះខ្ញុំ
មិនចង់គាត់បីនៅក្នុងភូមិបើបងភូមិដឹងថាខ្ញុំយករឿងគាត់ទៅប្រាប់គេនោះគាត់ច្បាស់ជារករឿងខ្ញុំមិនខានទេរីត្រីសែនស្ងាត់ចូលបំផាត់ខ្ញុំមើលទៅអ្នកនាងម្នាក់នោះដូចជាពេញចិត្តនឹងបងភូមិណាស់អូយហើយចុះអាណាគេក៏ខ្លាំងដែរមែននេះរីត្រីសែនស្ងាត់ចូលបំផាត់បើលុនដឹងថាអញ្ចឹងចុះលុនចាំបាច់និយាយធ្វើអីព្រោះខ្ញុំយល់ថាបងទាំងពីរហ្នឹងណាសិតស្រាលជាមួយនឹងខ្ញុំជាងគេហើយយកចិត្តទុកដាក់ជាងគេបានជាខ្ញុំនិយាយប្រាប់បើខ្ញុំលាក់ទុកក្នុងចិត្តដូចជានៅមិនសុខសោះបានអញ្ចឹងបើនៅមិនសុខទេនិយាយមកអញ្ចឹងបងព្រមស្ដាប់ណាអេក្រែងបងកែវថាមិនចង់ដឹងឬពាក់ព័ន្ធនឹងបងភូមិទេហើយចោះចាំបាច់ឲ្យលុនគេនិយាយធ្វើអីណែលុនគេប្រាប់ថាបើសិនជាគេមិនបាននិយាយគឺគេនឹងមិនសក់ក្នុងចិត្តបើលុនមិនចង់និយាយក៏ហើយទៅព្រោះមិនចង់ស្ដាប់រឿងនឹងផងនេះបង្កាយខឹងខ្ញុំហ៎បានខ្ញុំនិយាយប្រាប់ទៅចុះគឺខ្ញុំមិនស្ញោចសរសើរបងភូមិគឺមិនបានទេមើលទៅបងភូមិដូចជាមានមន្តស្នេហ៍អីមិនដឹងទេបង្កាយបងឯងណែលុនណាបើថាមានរឿងអីចង់ប្រាប់បង្កែវក៏ឆាប់និយាយទៅណាតួនបង្កែវគាត់នៅចង់ស្ដាប់តិចលោបង្កែវក៏ដូរចិត្តលែងចង់ស្ដាប់វិញណាមិនអស់ចិត្តថ្ងៃកសាយពីរឿងអីទៅតាមខ្ញុំដឹងពីអ្នកបំរើនៅផ្ទះលោកកប្ដីបាននិយាយប្រាប់ខ្ញុំនោះថ្ងៃដែលក្រុមភ្លេងរបស់យើងទៅប្រគំនៅផ្ទះលោកកប្ដីថ្ងៃដំបូងនោះឃើញថាលោកកប្ដីពេញចិត្តតែបងភូមិអ្នកគាត់ហើយគាត់បានឲ្យបងភូមិនឹងព្រមឲ្យគាត់ស្ដាប់ជាប្រចាំទៀតផងលោកកប្ដីដូចជាមានទុកព្រួយក្នុងចិត្តរហូតមកហើយមានតែបងភូមិទេដែលអាចធ្វើឲ្យគាត់សប្បាយចិត្តនោះហើយថ្ងៃដែលគាត់ទៅព្រមថ្ងៃដំបូងនោះមើលទៅកូនស្រីលោកកប្ដីដូចជាត្រូវរើគ្នាជាមួយបងភូមិណាហើយគាត់បានឲ្យបងវិចផ្លែឈើមកបងភូមិទៀតផងហើយថ្ងៃទី2នោះគាត់បានដើរលេងក្នុងសួនជាមួយគ្នាញញឹមញញែមដាក់គ្នាដូចជាគូស្នេហ៍អញ្ចឹងបងឯងបងកៅនេះលុននេះគ្រាន់តែគេដើរជាមួយគ្នាលុនគិតថាគេដូចនឹងគូស្នេហ៍ទៅហើយនេះចង់ដៀមដាំឲ្យបងដែលបងតាំងតែស្និទ្ធស្នាលជាមួយនឹងកូនសិស្សក្នុងក្រុមគ្រប់គ្នាមែនទេហ៎លុនហេយ៉ាបងកៅគិតមិនវិញហ្នឹងមិនមែនដូចគ្នាទេបងកៅនៅសិស្សក្នុងសាលាគឺដូចជាបងប្អូននឹងគ្នាអញ្ចឹងតែបងភូមិនឹងអ្នកនាងម្នាក់នោះមិនដូចគ្នាទេខ្ញុំមើលទៅអ្នកនាងម្នាក់នោះ
ោះឥឡូវបានគ្នាឈប់និយាយសរសើរឯងក៏បានដែរតោះឥឡូវយើងទៅមាត់ទឹកបងគ្នាអញ្ចឹងបាទអត់ឡាអត់ឡាចង់ក្រៃមួយបងកៅហើយមកខ្ញុំមានប្រឡាក់អីហ៎បងបានជាបងមើលមកខ្ញុំបែបនេះអែបងដូចជាឆ្ងល់រឿងមួយខ្លាំងណាស់នេះហើយបងឆ្ងល់រឿងអីគេបងអូយហើយចុះអាណាគេក៏ខ្លាំងដែរមែននេះលុយសបៃតែណែបងអីមកតិចតិចបងខ្មាស់គេណែអុយគឺខ្ញុំវាឆ្ងល់នឹងណាបងមិនទៅវាមកលុយច្បាស់បែបនេះហើយបងឯងក៏អញ្ចឹងដែរនេះមិនក៏ប្រំប្រាប់ខ្ញុំតែពីដំបូងចេះលក្ខណៈដែរព្រោះបងគិតថាប្រហែលជាបងច្រឡំដៃតែវាតែងតែបាត់រហូតនឹងហើយពិបាកប្រាប់ឯងនឹងណាបាទរបស់ធំធំទៅហ៊ានសួរបន្តិចម៉េចបងចាំខ្ញុំនេះជាអ្នកជួយរករបស់ដែលបងបាត់នឹងយកមកឲ្យបងវិញហើយខ្ញុំក៏ចង់ដឹងនេះថាអ្នកដែលមានចិត្តល្មប់នោះវាមកមិនដែរតាណែលាក់ចាម៉ែហើយមានរឿងអីសបាយចិត្តឃើញតែញឹមញែមនេះគឺខ្ញុំសបាយចិត្តហ្នឹងម៉ែព្រោះបងមឿនហើយបងភូមិគាត់បានសាកថ្មីដៃគ្នាហើយបងភូមិគាត់យកឈ្នះបងមឿនបានអញ្ចឹងហើយទៅខ្ញុំរំភើបចិត្តហ្នឹងភូមិហើយនឹងមឿនគេជាសិស្សរួមគ្រូរួមសាលាសាកថ្មីដៃគ្នាចាញ់ឈ្នះវាមានអីទៅប្លែកទៅកូនពេលដែរបងភូមិឈ្នះបងមឿនអញ្ចឹងទៅគឺក្រុមអាចារ្យណាគឺវាបាក់អំណត់ខ្លះហើយណាម៉ែអើហើយនេះតើតោមនស្សអីជាមួយក្រុមអាចារ្យណែឯងជាស្រីណាកុំឲ្យពួកវាស្អប់ណាម៉ែគឺខ្ញុំមិនដឹងបងភូមិហ្នឹងណាក្រុមអាចារ្យឲ្យបងមឿនណាតែងតែឈ្នាននេះរអរឿងមិនដែរឲ្យបងភូមិមានក្តីសុខនោះទេម៉ែបើសិនជាក្មួយភូមិជាមនុស្សល្អណាគ្មាននរណាគេធ្វើអីបានទេបានហើយបានហើយណែតើជួយរៀបចំឲ្យវាយអាវ៉ាន់អីទៅណាបន្តិចទៀតភ្ញៀវគេមករកផឹកកុំឲ្យគេចាំយូរតើតើចាំហើយចាស់ដូចជាពេញចិត្តម្នាក់ក្រុមខ្លួននៅដល់ហើយអ្នកម្ចាស់ស្រីល្អហើយអញ្ចឹងដើម្បីធ្វើឲ្យពួកយើងមានឱកាសពួកសាជួបគ្នាជាញឹកញាប់នឹងអីស
និយាយស្ដីមិនដូចខ្លួនជាស្រីក្រមុំសោះនិយាយពីប្រុសពេញពេញមាត់គឺកោចង់សំលោកពុកទៅមើលគេប្រកួតកូនដែរណាលោកពុកថាម៉េចលោកហើយចង់មកធ្វើអីនៅទីនេះរឿងដែលបងកាត់ថាខ្ញុំខឹងខ្ញុំស្អប់និងមិនចូលចិត្តគឺខ្ញុំបានរំសាយចិត្តហើយអូអ្នកនាងយ៉ាងម៉េចទៅហើយហើយលោកលួមើលតាណានេះបាច់ចម្ដាររបស់ខ្ញុំបែបនេះខ្ញុំក៏បានត្រៀមរង្វាន់ទួយភូមិដែរទោះបីជាវាមើលទៅមិនសូវជាមានតម្លៃអីប៉ុន្មានតែខ្ញុំតាំងចិត្តចាក់វាដែលផ្ដាល់ដៃរបស់ខ្ញុំប្រេងភូមិប្រសបបានជួជាគូគប់បុបពេលតាំងតែងចាំបេងដូងហាំងស្រែកប្រាប់គ្នាចិត្តពតប្រាថ្នាជាគូនិស័យខ្លុយអើយមុនអ្នកសន់ដងចិត្តលងស្នេហ៍លើមចឹងអ្នកហាសូមផ្ញើវាសនាមងអើរួមរួងគៀងកាយក្នុងសុខសាន្តនឹង